ឥឡូវកម្មវិធីធ្វើម្ហូបកូនពៅគេចង់ធ្វើ chef ចង់ធ្វើមេចុងភៅណាឥឡូវមុខម្ហូបគេចៀនពងទាវាយពងទាហើយហើយឥឡូវដល់ពេលចៀនហើយខ្ទះក្តៅនៅ តន អាមុំនៅក្តៅក្តៅខ្ទះក្តៅហើយដាក់ប្រេងឆាណាអាមេចុងភៅអឺ ហើយ ឥឡូវខ្ទះក្តៅហើយដាក់ប្រេងឆាមកបានច្រើនណាស់ឆេះឲ្យបានហើយ ចា អាបន្ទាប់ពីដាក់ប្រេងឆាហើយនេះពងទានេះយ៉ាត់រលាក ក៏ទៅលំខាននេះ អាកូនពៅធ្លាប់ធ្វើហើយតោះដាក់ទាំងអស់មកចាក់មកកោខ្ទះហ្នឹង OK ដាក់ទៀតអាដាក់អស់មកកូនពៅដាក់អស់អឺអាអាកាយវិចារដាក់អស់មកចុងភៅមេចុងភៅអឺប៉ុណ្ណឹងឃើញហ่ะឃើញហើយតោះដៃឆ្វេងបន្តិច ចាអស់ទៅ អស់ហើយ ដៃនេះឲ្យជាងគេដៃនេះ អាឆ្ងាញ់ដល់កហើយចុងភៅកូនពៅម៉ោង11យប់ហើយអត់ព្រមគេងហេវទៅយ៉ាងឡើងមកគេដែរគេវាយនេះចុងភៅអាគេឆ្អិនប្រដាប់ដែរអត់នេះមើលគេនេះអត់នេះចាប់អានេះកូនទៅចេញមកនេះគេឲ្យវាសប់ហឹមអេលេងលេងតិចតិចបានហ្នឹងចុងភៅគេធ្វើបដារំរាយចឹងនេះម៉ូតម៉ូត style រំបាច់លើកជើង យ៉ាត់ធ្លាក់ទៅចក្រានចុងភៅដាក់ដាក់ដៃទៅចក្រាននឹងទៅចុងភៅណាធ្វើម្ហូបរំទេអាឆ្អិនឥឡូវចាំត្រឡប់វាឲ្យត្រឡប់ពងទាមិនត្រឡប់ខ្លួនមនុស្សទេនេះអីជិនពងទាតំណងដែរតាអាក្លែងក្លែងទេចុងភៅ ធ្វើម៉េច ក្លែងក្លែងហ្នឹងហើយ ពូណាប់ទៀមកាន់ចូល អកេះត្រឡប់ទៀតចុងភៅត្រឡប់ពងទាអត្រឡប់មកខាងទៀតណាខ្លោចអស់ឡើយហ្នឹងត្រឡប់មក yes អូចង់ខ្លោចពណ៌សូកូឡាហើយ វិញពណ៌សូកូឡាហ្នឹងណា បែកអស់ហើយរៀបកាយវាទៅស្មើហើយចុងភៅកាយវាស្មើមកនេះអូអាត្រឡប់ឲ្យមុខទៅក្រោមមកក្រោមទៅមុខស្រួលចុងភៅដៃឆ្វេងអញ្ចឹងណាបិទភ្លើងបិទភ្លើងហើយហ៎ត្រឡប់ពងទាឲ្យឲ្យល្អមកឆ្អិនណា